បាទជំរាបសួរពុកម៉ែបងប្អូនបាទសម្រាប់បងប្អូនដែលមានបំណងចង់រកដីដើម្បីធ្វើផ្ទះស្នាក់នៅឬក៏ធ្វើបន្ទប់ជួលឥឡូវថ្ងៃនេះសូមណែនាំដីមួយកន្លែងបាទនៅក្រោយសាលាខណ្ឌដង្កោភូមិខ្វាហើយសង្កាត់ដង្កោខណ្ឌដង្កោបាទដីនេះហើយកែងបាទដីនេះកែងសម្រាប់ផ្លូវមុខដីនេះផ្លូវនេះគឺ8ម៉ែត្រហើយផ្លូវចំហៀងនេះបាទ6ម៉ែត្របាទ6ម៉ែត្រហើយសម្រាប់ដីហ្នឹងក្បាលដីគឺ14កន្លះបាទ14កន្លះនេះបាទ14កន្លះមកដល់កែងហ្នឹងហើយជម្រៅទៅក្រោយគឺ16ម៉ែត្រហើយនៅក្នុងប្លង់ហ្នឹងគឺ232ម៉ែត្រការ៉េហើយបងប្អូនអាចទិញបានធ្វើផ្ទះស្នាក់នៅបាន3ល្វែងណាឬក៏ធ្វើផ្ទះជួលបាទព្រោះនៅម្ដុំនេះភាគច្រើនគឺធ្វើផ្ទះជួលបាទមានផ្ទះជួលច្រើនបាទផ្ទះជួលច្រើនហើយសម្រាប់តម្លៃវិញគឺតម្លៃកាត់95000ចរចាហើយផ្ទេរប្លង់រឹងជូនបាទអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនអាចអញ្ជើញមកមើលដីនេះឬក៏តាក់ទងតាមលេខទូរស័ព្ទដែលមានដាក់នេះបាទអរគុណ។